អន្តមីចុះនៅអង្គរវត្តភ្លៀងរយរយមេឃនេះមានពន្លឺថ្ងៃល្អណាស់ក្រោយពីភ្លៀងរួចមេឃស្រឡះបាទវាមេឃស្រឡះមែនហើយឥឡូវនេះនៅលើផ្ទៃមេឃបងប្អូនមើលឃើញអីនោះនោះគឺជាអន្តនុបាទគឺជាតែចុះនៅខាងក្រោយនេះគឺបាយទៅខាងនេះដងបាយនេះទៅខាងនេះណាបាយនេះគឺពន្លឺយើងអន្តនុពីខាងកើតឥឡូវមើលពន្លឺថ្ងៃលិចនៅខាងនេះអង្គរវត្ត